បងប្អូនទាំងអស់គ្នាថ្ងៃនេះទៅលេងមកវត្តមើលក្មេងៗហោះខ្លែងគឺហោះខ្លែងធ្លាក់ខ្យល់ដល់រដូវកាលលេងខ្លែងគេដុំគេស្រីខ្លែងសិនទៅទៀតបានគេប្រហោះមកនេះតិចទៅហើយនេះកូនត្រេនកូនត្រេនទឹកហៀងសក់វិញបងប្អូនមិត្តណាភ្លឺកូនត្រេនដើរទៅមើលគេហោះខ្លាំងហ្នឹងតុយឡើងវែងបងប្អូន បាវយ៉ែ ធំ ទិញទិញណាទៅក្នុងកាយ តុយប្រហោះខ្ពស់ដល់កតុយឡើងវែងឥឡូវបងប្អូនខ្លែងកំពុងតែរៀបប្រហោះឥឡូវបាក់ឆ្អឹងបាត់ហើយអត់បានប្រហោះដែរ។